ងជួយឡើងមកកំដងទៀតកូនមិញអំពុមីអត់ចូលមើលផងតោះវិញងឹងជួយឡើងអោះទៅសួរអំពុមីចាសួរអំពុមីហើយមិញជួយឡើងអំពុមីអត់លឺទេកូននិយាយតិចពេកសួស្ដីបងប្អូនអរគ្នាចាសួស្ដីសួស្ដីចាសំណប់ចិត្តអ្នកដែលគាត់អូខេសួស្ដីថ្ងៃនេះមានកូនត្រេនមួយជួយម្ល៉ៃនេះតែពេលបានម្ល៉ៃអញ្ចឹងបាននំញ៉ាំច្រើនណាគាត់មិនញ៉ាំនំអស់ហ្មងគាត់2ញ៉ែបងប្អូនអូនញ៉ាំមិនញ៉ាំនំអស់2តើបងប្អូនជួយ share មួយណាបងប្អូនណាអំពុមីងសួស្តីអំពុមីងម៉ាមីស្អាតខ្លាំងខ្លាំងអរគុណច្រើនដល់ចិត្តអរគុណអរគុណខ្លាំងខ្លាំងណាចាឥឡូវនេះមានកូនត្រេនមួយមកជួយឡាយនេះមកជួយឡាយហ៎ណាគេយកនេះមកដាក់ទៀតហើយអានេះយកចេញសួស្តីសំណប់ចិត្តទាំងអស់គ្នាចាអានឹងអានឹងបងអើយអានឹងចាំដាក់លើកន្ទប់សាឡនណាបងខ្ញុំយកចូលកន្ទប់ចាសួស្តីមីសឥឡូវមួយដំឡឹងប្រហែលអូនហកមិញទៅជាប្រហែលនេះភ្លេចបាត់ហើយមកសហការីសុំតម្លាក់ហាងឆេងមីចាយតិចមកអូនចានេះបងអូនចាឥឡូវមកមើលរៀងអ្នកលក់បន្តិចមកមើលរៀងមកមើលស្បែកអ្នកលក់បន្តិចណមកមើលរៀងមកមើលស្បែកអ្នកលក់បន្តិចណាចាអីចាមានអីសុបាយចិត្តជាងបានរៀងស្អាតស្បែកសទេបងប្អូនអើយមិនឃើញអីហីឆ្លងនេះពាក់មាសចេញមកលិចស្អាតហ្មងណាបងប្អូនមាសចេញមកលិចស្អាតហ្មងឃើញអីមិនថាអួតទេណាបងប្អូនអរគ្នាចាតែវាថាអួតក៏ថាទៅពីព្រួយគេមែនហើយសុំបញ្ជាក់ណាមាសនេះគឺទិញពិតបានយកពីហាងមកទេលក់មែនលក់មីលក់ពេជ្រមែនប៉ុន្តែមិនដែលសើមានរបស់ពេកអីបងប្អូនអ្នកលក់អស់ជឿដូចទាំងខ្ញុំទាំងគេឲ្យតែមានយកតាក់តាំងលក់អស់បងប្អូនចាញ៉េះស្អាតនេះមកទៀតតែទិញទាំងឈុតទាំងឈុតនេះបងប្អូនទៅមិនទិញទៅមិនទិញមកទាំងឈុតទាំងឈុតព្រោះនេះទិញតែម្ដងអត់ទុកលក់ទេទិញណាបងប្អូនមាន2ខ្សែញ៉េះមួយមួយនេះមួយហើយខ្សែកខុសគ្នាទៀតបងប្អូនឃើញទេមកនេះមែនមកអីមកអួតណាបងប្អូនមកអួតសាច់ហើយនឹងអួតមាសចាយាយមែនអួតសាច់ហើយនឹងអួតមាសចាឆោមចិត្តហ្នឹងហ៎ចាដល់ណាបងប៉ាប៉ាសាលទៅណាអូនប៊ីណោះ
គេសួរពីប៉ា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 ទៅធ្វើការមកកូនប៉ាប៉ាទៅធ្វើការអឺចៅប៊ីចៅប៊ីស្អាតក្មួយសង្ហាចាអរគុណចាកូនអរគុណអរគុណអីយ៉ៃអូយអរគុណពូមេអរគុណពូមេចាធ្វើចឹងត្រូវហើយកូនអូនណែបងបងចុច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 អត់ទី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 យកអូតាចូលនៅចាតាបងប្អូនចាឥឡូវនេះមកឲ្យបងប្អូនមើលបន្តិចបងប្អូនណោះចាមុនពេលដែលយើងចូលដល់ការ live នេះបងប្អូននេះចាបងប្អូនខ្ញុំឆ្ងល់មករយៈនោះសាច់ខ្ញុំមានប្លែកទេបងប្អូនប្លែកសាច់ទេមិនមែនមកពីពាក់មីសពាក់អីណោះបងប្អូនពាក់មីសហ្នឹងគឺមួយហើយលើកសាច់យើងមួយទេបងប្អូនចាប៉ុន្តែដល់ពេលសាច់យើងប្លែកគឺប្លែកខ្លាំងដោយសារលីបលេហ្មងនិយាយមែនចាប្លែកខ្លាំងដោយសារលេហើយបងប្អូននេះមើលនេះចានៅកកខ្ញុំនេះក៏ជាងពីតឡឹងដែរហើយនេះក៏ប៉ុនគ្នាប៉ុន្តែគាត់ថាយើងធ្វើម៉ូតផ្សេងគ្នាអញ្ចឹងបងប្អូនចាមួយនាកមួយមួនចាហើយឆ្នាំនេះគឺយើងពាក់មួនងើហេងអញ្ចឹងយើងពាក់មួនក្បាននាកក្បានអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំពាក់មួនផងនាកផងចាឆ្នាំនេះបងប្អូនអើយស្អាតទេនេះបងប្អូនឃើញទេស្អាតទេចានេះនេះគឺយើងមានមកគូអស់យើងមានជាឈុតដូចគ្នាចាមួនក៏យើងមានដូចគ្នាតែគាត់ថាខ្ញុំអត់ទាន់ចាក់ចេញមកចាស្អាតបងប្អូនអើយស្រឡាញ់ខ្លាំងមែនតើណាចាហើយយើងមានឈុតផ្សេងផ្សេងទៀតនេះក៏ក្បាលនេះដែរបងប្អូននេះក៏ក្បាលនេះដែរគេពាក់កអញ្ចឹងណាគេពាក់ចេះគេពាក់នៅទីជិះចេះបងប្អូននេះគេពាក់នៅទីជិះចេះបើតាខ្ញុំអត់ពាក់អីខ្ជិលពាក់ហីហ៎ស្អាតណាបងប្អូនឥឡូវមាសឥឡូវធ្វើចេញមកស្អាតណាបងប្អូនចាហើយបងប្អូនចង់បានមាសពេជ្រល្អល្អសុតសុត complete ណាហាងពេជ្រចារណាទាំងអស់គ្នាណាចាហាងពេជ្រចារណាគឺមាសល្អសុតសុតតែម្ដងចាឃើញទេបងប្អូនចាញាក់សាច់តែម្ដងណាបងបងអូនចាអញ្ចឹង complete ណាអ្នកគាត់ចង់បានមាសពេជ្រល្អល្អសូម complete ហាងចារទាំងអស់គ្នាចាអរគុណអពន់ឃើញសហការីតម្លាក់លេខមកអញ្ចឹងចាចង់ស្អាតចាអូនសម្លាញ់ចាបងអរគុណច្រើនអរគុណច្រើនហើយឲ្យបងប្អូនមកមើលរៀងចាបងប្អូនណារៀងហើយនៅស្បែកថ្ងៃនេះចាថ្ងៃនេះទី1មើលស្បែកបងប្អូនឃើញផ្លែកខ្ញុំស្បែកខ្ញុំផ្លែកខ្លាំងហ៎បងប្អូនស្បែកផ្លែកខ្លាំងមានឃើញផ្លែកខ្ញុំស្បែកខ្ញុំផ្លែកខ្លាំងហ៎បងប្អូនចានេះចាចាខ្ញុំរៀបរៀងចូលច្បាខ្ញុំញ៉ាំជាមួយនឹង XS សម្រាប់រៀងបងឃើញដល់ឃើញអីហ៎បងXS ខានេះឃើញហ៎ចាសម្រាប់រៀងស្បែកបងឥឡូវសខ្លាំងបងប្អូនខ្ញុំនិយាយត្រង់ហ្មងគឺសខ្លាំងហើយខ្ញុំឆ្ងល់នេះខ្ញុំចូលក្នុង live សើឃើញសសោះនៅក្រៅវិញចាំងឡើងផ្លាតបងប្អូនចាសាច់ខ្ញុំនិយាយមែនពីព្រោះគេខ្ញុំនិយាយត្រង់ប្រាប់បងប្អូនហ្មងមករយៈមុននេះគឺខ្ញុំអត់សូវសុខចិត្តហើយខ្ញុំឈឺផ្អយផងអត់សូវបានខាត់ស្បែកលាបលេទេបងប្អូនតលេហ្នឹងខ្ញុំអត់សូវបានលាបដែរចូលច្បាបើសិនជាលាបជាប់សណាចូលច្បាបើសិនជាលាបជាប់សណាសំណប់ចិត្តចាខ្ញុំនិយាយមែនណាការពិតចាបាទអូខេកូនចាស្ដាយណាស់ថ្ងៃថតឈុតបុរាណអូន B អត់បានថតណងៃអូនអត់បានថតដល់ឯងមើលខំឲ្យគាត់ច្បាប់មួយថ្ងៃទៀតណាអត់ទៅសាលាគាត់អត់ថត
តាអឺមនុស្សឥឡូវគ្មានលុយទេបង XS មកកំប៉ុង XS ឥឡូវថ្ងៃនេះទិញ XS មកកំប៉ុងថែមជូនជាមួយនឹងឡេសម្រក់មួយអូនចាថែមជូនផលិតផលពិសេសផលិតផលរបស់ចាយល្អណាស់អរគុណច្រើនសំណពចិត្តចាមនុស្សឥឡូវគ្មានលុយទេអ្នកខ្លះគាត់មាននៅតែមានអញ្ចឹងអូនចាដូចបងនិយាយអញ្ចឹងមានក៏នេះដែរមានអ្នកមានលុយនិងមានអ្នកខ្វះខាតដែរមិនមែនថាអត់ទាំងអស់ទេចាហើយក៏មិនមានទាំងអស់ដែរចាអញ្ចឹងសម្រាប់អ្នកសំខាន់គឺយើងចង់បានរបស់របរប្រើល្អគឺយើងទិញឲ្យចំកន្លែងតែប៉ុណ្្នឹងឯងបើយើងទិញឲ្យចំកន្លែងអូនទោះជារបស់ល្អប៉ុណ្ណាក៏ដោយអត់ទោះយើងច្នៃលុយអស់ច្រើនប៉ុណ្ណាក៏ដោយអត់ចំគោដៅបងប្អូនអរគ្នាចាប្រើតែអត់ផ្លៃទេចាតោះចាឥឡូវនេះបងប្អូនណាមិញគាត់ចង់បាន XS ឥឡូវនេះមាន promotion ណា XS មកកំប៉ុង20ដុល្លារទិញថ្ងៃនេះថែមជូនជាមួយនឹងចាឡេសម្រក់មួយលាបកន្លែងណាស្រក់កន្លែងហ្នឹងចាហាងបិចចែមាន mode ខ្សែកត្បូងមនុស្សចាស់ទេចាភិកច្រើនបើសិនជាចង់បានត្បូងពណ៌តតកំងពួកភិកច្រើនខ្ញុំលក់ត្បូងសហើយនឹងពេជ្រហ្មងអញ្ចឹងណាជាទូទៅគឺខ្ញុំអត់សូវមានលក់លក្ខណៈថាត្បូងពណ៌ឯងចាតែយើងដាក់ដាំពេជ្រពណ៌ពេជ្រអីធម្មតាបានប៉ុន្តែបើសិនជាចង់បានភ្លាមភ្លាមគាត់ភ្លាមភ្លាមដាក់ភ្លាមភ្លាមបានចាពីព្រោះអីគេយើងមានជាង stand by នៅនឹងហ្មងណាអូនណាចាអញ្ចឹងសម្រាប់មាសក៏ដូចគ្នាចាមាសបងប្អូនចា3តលឹង3តលឹងមកខាងស្អាតទេហ្នឹងហើយអញ្ចឹង2តលឹងក៏យើងអាចធ្វើបានស្អាតដែរណាចាមាសក៏មានពេជ្រក៏មានបងប្អូនចាថ្ងៃនេះយើងពាក់ភ្លាវបន្តិចដោយសារគេនៅឃើញថាអង្គតលាក់សក់អញ្ចឹងទៅយើងខ្ជិលពាក់កវលមាសយើងពាក់កវលពេជ្រខ្ជិលដោះចេញទៀតហ្នឹងហ្មងណាឥឡូវយើងមកនិយាយពី promotion ចាយើងមកនិយាយពី promotion XS អ្នកគាត់ចង់បាន promotion ណាបងប្អូនចាឃើញចាយ লাই ចង់តែមើលអរគុណច្រើនសំណពចិត្តឲ្យជូនពរហេងហេងដូចគ្នាណាចាអញ្ចឹងបងប្អូននៅក្រោយខ្ញុំនេះគឺជាប្រភេទឈុតកូនភ្លោះចានេះបងប្អូនឡេកូនភ្លោះហ่าឈុតកូនភ្លោះជាបានស្បែកមុខឥឡូវកំពុងតែផ្ទុះទីផ្សារខ្លាំងមែនទែនបងប្អូនហើយចាហើយអ្នកដែលគាត់លៀបទៅត្រូវគ្រប់គ្នាលៀបត្រូវលៀបត្រូវបងប្អូនឃើញស្រាប់ហើយឈុតនេះគឺយើងចរាចរនៅលើទីផ្សារបងប្អូនតាំងពីឆ្នាំ2017អាតាំងពីឆ្នាំ2019ចាតាំងពីឆ្នាំ2019ណាអូនណាចាអញ្ចឹងអ្វីដែលសំខាន់អ្នកដែលគាត់ចង់បានណាបងប្អូនចាចង់បានបងប្អូនអាចឆាតចូលផេកបងប្អូនអាចឆាតចូលផេកឬមួយក៏តលាក់លេខមកគីតាំងបានណាបងប្អូនអ្នកគ្នាចាអូខេសម្រាប់អ្នកដែលគាត់ចង់ចូលជាតំណាងចែកចាយឬមួយក៏ចង់យកទៅលក់បន្តបងប្អូនណាចង់ចូលជាតំណាងចែកចាយឬមួយក៏ចង់យកទៅលក់បន្តចាបងប្អូនអាចចូលបាន200ដុល្លារបងប្អូនចូលជាតំណាងចែកចាយបានឥឡូវនេះបងប្អូនសួរថា200ដុល្លារបានគេខ្លះបង200ដុល្លារចូលជាតំណាងចែកចាយបានឈុតកូនព្រោះ10ឈុតចាយើងអាចមិចពណ៌ចូលគ្នាបានហើយយើងទទួលបានគេខ្លះទៀតបានឈុតកូនព្រោះ10ឈុតហើយលែប្រិកាំទ្រង់10ទីបចានេះហ្វ្រីណាបងប្អូនចាហើយជាមួយនឹងហ្វូមលៀងមក5ទីបហើយជាមួយនឹងសរោមចាសរោមបងសរោមចាស្រោមមុខយើងហ្នឹងពី10ទីបដូចគ្នាចាហើយ XS 1កំប៉ុងស្រកបានប្រមាណគីឡូបង XS 1កំប៉ុងស្រកបាន5គីឡូទៅ7គីឡូអ្នកខ្លះទៅអាចស្រកដល់10គីឡូបើសិនជាគាត់ខ្លាញ់ច្រើនណាចាអញ្ចឹងខ្ញុំសូមនិយាយពី promotion ឈុតនេះចា200ដុល្លារបានឈុតកូនព្រោះហ្នឹង10ឈុតស្រោមហ្វ្រីលៀបមុខ10ឈុតលេដាំទ្រូង10ទីបហើយនឹងហ្វូមលៀងមុខ5ទីបនេះចាអញ្ចឹង200ដុល្លារឈុតតំណាងចាយចាយណាបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនអាចទិញពីតំណាងចាយចាយបន្តក៏បានបងប្អូនអាចទិញពីចាក្នុងផេកនេះក៏បានចានឹងហើយបង XS 1កំប៉ុងស្រកបាន XS គឺស្រកពិតពិត
បើសិនជា4ថ្ងៃអត់ស្រក់គីឡូខ្ញុំតនីបដូរលុយជូនវិញណាហើយ XS ថ្ងៃនេះបងប្អូនដោយសារ fan fan គាត់ចង់បាន promotion មែនតែនអញ្ចឹងខ្ញុំដាក់ promotion ជូនគាត់ XS មកកំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូថែមជាមួយនឹងលេសម្រក់មួយលេនេះលៀបកន្លែងណាស្រក់កន្លែងហ្នឹងចង់ទូចកន្លែងណាលៀបកន្លែងហ្នឹងណាបងប្អូនដើមដៃក៏ផ្លូវក្បាលពោះបងប្អូនចង់ស្រក់កន្លែងណាលៀបកន្លែងហ្នឹងបងប្អូនមិនបាច់ហាត់ប្រាណទៅស្រក់ដែរ XS 4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញបងណាចាហើយគ្រាប់ XS គឺអញ្ចឹងបងប្អូនចាយើងគ្រាប់ XS គឺយើងគ្រាប់ធំធំណាអញ្ចឹងបើសិនជាបងប្អូនចាចង់ប្រើ XS សម្រក់រៀងតូចណាចាឥឡូវចាញ៉ាំ XS អូនរៀងតូចហើយគឺយើងសទៀតអូនចាគឺស្អាតហើយហើយសក់យើងអត់ជ្រុះអត់ស្ដើងអញ្ចឹងស្អាតហើយអូនអញ្ចឹងចង់ប្រាប់កន្លែងហ្នឹងណាបងប្អូនអ្នកគ្នាចាអាចកំបាំងផនមនុស្សគឺពាក់ព័ន្ធទាំងអស់តាំងពីសក់ក្បាលតាំងពីស្បែកតាំងពីរាងបើសិនជាយើងស្អាតហើយរាងសហើយរាងទូចហើយប៉ុន្តែសក់ក្បាលស្ដើងក៏មើលទៅឃើញចាស់ដូចគ្នាអញ្ចឹងវាគួបផ្សំគ្នាបងប្អូនណាចានេះកក់ជាមួយនឹងសាប៊ូកក់សក់ខ្ញុំប្រើចិត្ត6ឆ្នាំហើយខែ8នឹង6ឆ្នាំហើយហើយយើងលក់ក៏ចិត្ត6ឆ្នាំដែរខែ8នឹង6ឆ្នាំដូចគ្នាចាអញ្ចឹងអ្វីដែលសំខាន់បងប្អូនអរគ្នាអ្នកដែលគាត់ចង់បានសក់ដុះលឿនបញ្ឈប់ការជ្រុះអ្នកដែលគាត់កំពុងតែជ្រុះសក់គាត់កក់សាប៊ូអត់ត្រូវគាត់កំពុងតែជ្រុះសក់ខ្លាំងណាបងប្អូនក៏អានេះថ្ងៃទី1ជ្រុះហ្មងជ្រុះហត់តែច្រើនប៉ុន្តែចូលថ្ងៃទី3ចក់កក់លើកទី3ទី4ទី5បងប្អូនអន់ទៅអន់ទៅអន់ទៅចូលដល់ពាក់កណ្ដាលដបបងប្អូនលែងជ្រុះហើយចាប់ដាំដោះបងប្អូនចាប់ដាំកក់ហើយរៀងរមាស់ស្បែកបាត់ទីចាក់ចាក់ចាក់បងប្អូនដោះសក់ឡើងក្រាស់ពេញក្បាលមិនថាប្រុសមិនថាស្រីបងណាចាឥឡូវនេះទីងតាន់មាន promotion សម្រាប់ចិត្តណាចាឥឡូវនេះទីងតាន់មាន promotion សម្រាប់ចិត្តអ្នកគ្នាទីងមកដប13ដុល្លារបងប្អូនខ្ញុំហ្វ្រីសេវា25ខេត្តក្រុងជូនណាបងប្អូនឈុតជាមួយនេះចាមកដប13ដុល្លារបងប្អូនយកមកឈុត26ណាស្ប៉ាសក់បងស្ប៉ាសក់ចាមកយកមកឈុតវា26ប៉ុន្តែថ្ងៃនេះខ្ញុំលក់ឲ្យបងប្អូនតែ19ដុល្លារខ្ញុំហ្វ្រីសេវា25ខេត្តក្រុងបងលើកវ៉ាន់មកទាំងអស់ចាខ្ញុំហ្វ្រីសេវា25ខេត្តក្រុងជូនបងប្អូនអរគ្នាចាfree សេវា25ខេត្តក្រុងជូនបងប្អូនអរគ្នាណាចាអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវចង់បានបងឆាតចូលផេកឥឡូវណាចាអីវ៉ាន់បងប្អូនអរគ្នាឥឡូវនេះអត់មានស្តុកអីវ៉ាន់លក់ផងខ្ញុំកំពុងតែប្របាក់ចិត្តបងប្អូនស្តុកអីវ៉ាន់គឺញាក់សាច់ហ្មងអត់មានអីវ៉ាន់លក់ឯងបងប្អូនចាដាក់ promotion នេះគឺថាដាក់ឲ្យបងប្អូនមួយចំនួនដែលគាត់អត់ដូចថាគាត់ផ្លិច NNP ឲ្យគាត់ឃើញ NNP គាត់ប្រើហើយគឺគាត់ជាប់ចិត្តណាបងប្អូនចានេះគ្រាប់ XS អត់មានលេបទេច្រឡំលេបណាបងប្អូនអត់មានទីច្រឡំលេបអីណាអត់ទេណាគ្រាប់ XS នេះគឺទំពាក៏បានបៀមក៏បានចាអានេះយើងញ៉ាំដូចនំក៏បានបងប្អូនណាចាគ្រាប់ XS នេះអត់មានលេបទេទីច្រឡំទៅលេបទៅនៅកំពង់កគ្រាប់ធំណាបងប្អូនណាឯងចាអញ្ចឹង XS យើងមកកំប៉ុងចា20ដុល្លារ4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញចាទិញថ្ងៃនេះមកកំប៉ុងថែមជូនជាមួយនឹងចាលេលៀបសម្រក់មួយទីបងប្អូនយកសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីមក10-13ដុល្លារបងអើមក10-13ដុល្លារបងប្អូនយកជាមួយនឹងអបសក់ស្ប៉ាសក់6ដុល្លារអញ្ចឹង19ទិញថ្ងៃនេះខ្ញុំហ្វ្រីដឹកជូនបងប្អូនណាចាសរាយសមុទ្រធម្មជាតិ NNP បងទិញមួយថែមមួយសរាយសមុទ្រធម្មជាតិ NNP បងជួយបកខ្ញុំសរាយសមុទ្រធម្មជាតិ NNP បងទិញមួយថែមមួយ Call a CQ 10បងទិញមួយថែមមួយដូចគ្នា12ដុល្លារទិញបាន2បងណាចា12ដុល្លារបាន2ស្រ័យសមុទ្រធម្មជាតិ NNP ឈ្មោះស្លាក់ដៃស្លាក់ជើងរោគស្ត្រីដុំគីងជំងឺកាពះពវៀនបងប្អូនទិញមួយកំប៉ុង15ដុល្លារបាន2កំប៉ុងទិញមួយកំប៉ុងថែមកំប៉ុង Call a CQ 10បងទិញមួយកំប៉ុង12ដុល្លារទិញមួយបាន2ដូចគ្នាទិញមួយថែមមួយបងប្អូនថ្ងៃនេះ promotion ពិសេសតែម្ដងបងប្អូនណាចាដាក់ promotion ពិសេសជូនបងប្អូន
ចាទិញមកកំប៉ងថែមកកំប៉ងបងប្អូនអរគ្នាចានេះឈុតមុខកូនភ្លោះបាត់មុនបាត់ជាប់បាត់ស្នាបងប្រើអត់ត្រូវសងលុយវិញឥឡូវនេះឈុតមុខកូនភ្លោះយើងមានលក់រាយបងប្អូនអរគ្នាមានន័យថាបងប្អូនចង់បានជាមួយនឹងឈុត30បងប្អូនប្រើដំបងខ្ញុំអត់ឲ្យបងប្អូនប្រាប់ផ្សេងណាបើសិនជាចង់ឲ្យក្រុមហ៊ុនធានាបងប្អូនចាំបាច់ត្រូវទៅប្រើជាឈុតមកឈុត30ទិញមកឈុត30ថ្ងៃនេះថែមជាមួយសរុបឲ្យម្ដងថែមលេបរីដាំទ្រូងឲ្យមួយបានទាំងមុខស្អាតបានទាំងដាំទ្រូងធំបងណាចាថ្ងៃនេះបងប្អូនចង់បានបងប្អូនឆាតចូលផេកមួយក៏ទិញតាមដំណាងចៃចៃខ្ញុំបងប្អូនយក2ឈុត50ថែមសរុប2លេបរីដាំទ្រូង2ថែមហ្វូមមួយណាអាឡូវហ្វូមនេះវាសល់តែប្រហែលថ្ងៃទី2ថ្ងៃទីគឺចប់ប្រូម៉ូសិនថែមហ្វូមណាបងប្អូនទាំងអស់គ្នាចាបងប្អូនយកឲ្យតាន់បងប្អូនយកឲ្យតាន់តោះតលាក់លេខបុកទីតាំងបងប្អូនយកឈុតនេះចាហើយបងប្អូនអ្នកដែលគាត់ប្រើហើយបងប្អូនអស់លេពេលយប់បងប្អូនយកលេពេលយប់បងប្អូនអស់លេពេលថ្ងៃបងប្អូនយកលេពេលថ្ងៃបងប្អូនអស់ហ្វូមបងប្អូនយកហ្វូមនេះបងប្អូនអ្នកនេះចាលេពេលយប់ក៏មានលេពេលថ្ងៃក៏មានហ្វូមសុទ្ធក៏មានអ្វីដែលសំខាន់បងប្អូនអ្នកនេះចង់បានអីបងប្អូនមាននឹងចង់បានអីមាននឹងបងណាចាជាមួយនឹងចាឈុតកូនភ្លោះផាន់យើងចង់បានលេសុទ្ធពេលយប់ក៏លេសុទ្ធពេលយប់ចង់បានលេសុទ្ធពេលថ្ងៃក៏លេសុទ្ធពេលថ្ងៃផ្ញើមកថៃអស់សេវាអត់បងអូនស្រីចាបងជួយឆាតចូលផេកបងណាចាផលិតផលចែលក់ចង់លក់ផលិតផលចែណាស់តែគ្មានលុយជាប់កូនខ្ចី24ដុល្លារចូលរកស៊ីបានអូន24ដុល្លារអូនចូលរកស៊ីបានបើចិត្តចង់កុំឲ្យឡែងមានហេតុផលច្រើនបើអូនមានហេតុផលច្រើនអូនទៅមុខអត់រួចទេមានហេតុផលច្រើនទៅមុខអត់រួចទេចាក៏មានហេតុផលចង់ជោគជ័យក៏មានហេតុផលច្រើនចង់លក់ចង់ជោគជ័យចង់បានលុយត្រូវដាក់ដើមទុនរកស៊ីអត់មានភាពជោគជ័យណាដែលបានមក free អូនដែលយើងអត់ប្រើចាយដើមទុនទេអូនអញ្ចឹងណាតោះឥឡូវនេះសម្រាប់សូមណែនាំជាប្រភេទលេខលៀកលេខលៀកដែលเติมទៅចូលស្តុកថ្មីថ្មីក្តៅក្តៅហុយហុយអូនណាលេខលៀក NNP ផងយើងចា1111ប្រអប់នេះបងប្អូនចាំការវិកសប់គេចេញមក premium ហ្មងណាចាមកប្រអប់20ដុល្លារចំណុះ20ក្រាមលេខលៀកភ្លៀកវគ្គមុន20 12ដុល្លារ12ក្រាមឥឡូវលេខលៀកភ្លៀកនេះបងប្អូនណាចាការវិកសប់ premium បងប្អូនឃើញទេចាការវិកសប់ premium ចា20ដុល្លារចំណុះ20ក្រាមបងពេញថ្ងៃនេះថែមជូនជាមួយនឹងទឹក toner ជូតភ្លៀកមួយណាប៉ុន្តែសូមបញ្ជាក់ណាទឹក toner នេះយើងថែមត្រឹមថ្ងៃ10ថ្ងៃទី10ប្រាំងនេះគឺយើងឈប់ថែមហើយអញ្ចឹងសូមបញ្ជាក់ណាលេខលៀកភ្លៀកអ្នកគាត់មានបញ្ហាភ្លៀកធំខ្លាំងភ្លៀកដុំពកភ្លៀកគាត់មានសង្វាភ្លៀកគាត់ខ្មៅខ្លាំងប្រើបានទាំងប្រុសទាំងស្រីជាពិសេសអ្នកដែលគាត់មានក្លិនសាសេះហ្មងបងប្អូនអរគ្នាប្រើមកយកឃើញផងជូតជាមួយនឹងទឹក toner ហើយបងប្អូនលាបជាមួយនឹងលេខលៀកពីលើសូមបញ្ជាក់ផងដែរថាសម្រាប់អ្នកដែលគាត់មានភ្លៀកស្ដើងអត់ឲ្យគាត់ជូតទឹក toner ទេសូមបញ្ជាក់មួយទៀតសម្រាប់អ្នកដែលគាត់កំពុងតែមានបញ្ហាភ្លៀកគាត់ធំក្លិនខ្លាំងទាំងប្រុសទាំងស្រីបងប្អូនលាបមកយកឃើញផលអត់ឃើញផល2ថ្ងៃខ្ញុំដូនលុយជូនវិញលេខលៀកនេះបងប្អូនអរគ្នាចំណុះ20ក្រាមបងណាចាចំណុះ20ក្រាមមើលការវេចខ្ចប់គេបងណាចាការវេចខ្ចប់គេគឺល្អបងប្អូនមើលតាំងពីក្បាលរហូតដល់ចុងជើងស្អីចុងសក់រហូតដល់ចុងជើងចុងសក់រហូតដល់ចុងជើងតាំងពីរៀងបងប្អូនថាមិនអួតទេណាបងប្អូនអរគ្នាបងប្អូនកូន3ហើយកូន3ហើយនោះកូនបើនៅខាងក្រោយតែអ៊ូកូនបើអ៊ូក៏បានដែរបើបើនៅក្នុងនេះតែបើនៅក្នុងនេះអត់ទាន់មានទេនោះកូនចានោះចិត្តកូននិយាយថាកូនមកទេហើយបងប៉ុន្តែរៀងប៉ុណ្្នេះគឺថាបានណាเนาะបងប្អូនអរគ្នាត្រូវអត់ចារៀងប៉ុណ្្នេះគឺថាទទួលយកបានតែខ្ញុំចង់សម្រាប់ថែមទៀតណាបងប្អូនអរគ្នាអ្វីដែលសំខាន់បងប្អូនអរគ្នាខ្ញុំចង់បញ្ជាក់បងប្អូនមួយម៉ាត់ថាអញ្ចេះសំខាន់បំផុតទី1រៀងទី1រៀងហ្នឹងណាទី1រៀងទី2ស្បែកបងទី2ស្បែកបងណាទី3ស្បែកយើងដូចគ្នាប៉ុន្តែប្រសពអើលោមបងនេះដាក់មកបង
ចាហើយបងឯងប្រើជាឈុតផលិតផលបងអ្នកស្អាតគេដែរគេដែរនៅស្ងៀមគេស្អាតហើយគេដែរប្រើផលិតផលមួយគេស្អាតទេណាបងណាគេដែរប្រើផលិតផលមួយគេស្អាតហើយគេដែរនៅស្ងៀមគេស្អាតទេបងគេមិនផលិតផលចូលគ្នាសួរតែគេលាបឡេនឹងសអមែនអីចេះចេះដល់ទៅពេលហើយខ្លះគេប្រើមិនជាមួយសាប៊ូទៅហើយពីថ្ងៃគេស្ប៉ាស្បែកម្ដងទៅថ្ងៃនេះខ្ញុំដងថ្ងៃស្ប៉ាស្បែកទៀតថ្ងៃនេះខ្ញុំដងថ្ងៃស្ប៉ាស្បែកទៀតអត់ចិត្តណាចាខ្ញុំអត់ខ្ញុំបងអូនឃើញហ៎ខ្ញុំលាបខ្លុំលាបខ្លុំលាបខ្លុំខ្ញុំស្ប៉ាស្បែកក៏ខ្ញុំចាញ់ប៉ុន្តែគាត់ខ្ញុំសើបានឡាយចាខ្ញុំស្ទីមស្បែកក៏ខ្ញុំចាញ់ខ្ញុំអត់នេះនិយាយទៅខ្ញុំចាញ់រហូតខ្ញុំថតជាវីដេអូអីអីចឹងទៅបងប្អូនអរគ្នាចាហើយដល់ពេលចាញ់មកឃើញហ៎ឃើញហ៎ចាញ់មកឃើញចឹងចាបងប្អូនអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនអ្នកដែលគាត់ចង់ស្អាតមិនមែននៅស្ងៀមស្ងៀមស្អាតទេធ្វើអីក៏ដោយហើយអ្នកដែលគាត់ចង់រលុយបានគាត់ចង់រលុយគាត់ចង់លក់ដាច់មិនមែននៅអង្គុយស្ងៀមស្ងៀមគេមកទិញគាត់ដល់កន្លែងឯងគាត់ត្រូវបញ្ចេញសកម្មភាពមិនមែននៅស្ងៀមស្ងៀមស្អាតទេបងប្អូនអ្នកគ្នាត្រូវហ៎ចាដូចគ្នាខ្ញុំដូចគ្នាចាអ្នកដែលគាត់ចង់រស់ស៊ីចង់ស្អាតគាត់ក៏ចង់អីបងប្អូនចូលមកលេចាយសពុតពុតអត់សអូនសងលុយវិញសំណប់ចិត្តណាអត់សសងលុយវិញបើសំឡាញ់តានីអត់សខ្ញុំសងលុយវិញចាហើយខ្ញុំនិយាយអញ្ចឹងហ្មងបងប្អូនអ្នកគ្នាអត់សគឺសងលុយវិញបើសិនជាបងប្អូនចង់បានជាមួយនឹងបងប្អូនណាចាស្បែក2ថ្ងៃខាត់ស្បែកស្បាស្បែកខ្ញុំលាបឡេ2ថ្ងៃស្បែកបងប្អូនអត់ផ្លាច់សោះសងលុយវិញបងតាមតំណាងចាយចាយខ្ញុំបងសុំសុភាមួយតាមតំណាងចាយចាយខ្ញុំសងលុយជូនវិញពីព្រួយគេឡេខ្ញុំនេះគឺថាប់ perfect ខ្ញុំ